រដ្ឋមន្ត្រីមហាផ្ទៃអូស្ត្រាលីលោក Peter Dutton ត្រូវបានគេធ្វើតេស្តរកឃើញឆ្លង COVID-19 នេះបើតាមការចេញផ្សាយដោយសារព័ត៌មាន BBC នៅថ្ងៃសុក្រទី13ខែមីនាឆ្នាំ2020នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនលោក Dutton បានគូបញ្ជាក់ដូចនេះថាខ្ញុំបានទំនាក់ទំនងភ្លាមៗទៅកាន់ក្រសួងសុខាភិបាលនៃរដ្ឋ Queensland និងទទួលការធ្វើតេស្តរក COVID-19 ភ្លាមៗហើយខ្ញុំទទួលបានព័ត៌មានពីក្រសួងនៅថ្ងៃរសៀលនេះថាខ្ញុំបានឆ្លង COVID-19 បច្ចុប្បន្នខ្ញុំមានសុខភាពល្អធម្មតាហើយខ្ញុំនឹងផ្តល់ព័ត៌មានថ្មីបន្ថែមទៀត